លោកអាយអ្នកប្រយុទ្ធកំពូលធម្មពលអេពីតដើម្បីស្វែងរកជើងខ្លាំងនៅក្នុងពូលឈ្មោះមកកាន់វគ្គប្រដាច់ប្រដនេះនេះគឺជាការប្រកួតដ៏សំខាន់សម្រាប់អ្នកទាំងពីរពីព្រោះប្រាក់រង្វាន់គឺច្រើនហើយមានការខុសគ្នាចំពោះចំណាត់ថ្នាក់លេខ1គឺទទួលបានថវិការហូតដល់ $5,000 ដុល្លារខ្សែក្រវ៉ាត់1និងពាន1ចំណាត់ថ្នាក់លេខ2ទទួលបានថវិកា $3,000 ដុល្លារចំណាត់ថ្នាក់លេខ3 $1,500 ដុល្លារចំណាត់ថ្នាក់លេខ4 $1,000 ដុល្លារធម្មពលឆេមពៀនវគ្គផ្ដាច់ប្រត់បាទគាត់សរុបរង្វាន់បាទសរុបទៅជាង 10,000 ដុល្លារបាទទី1រង្វាន់អរគុណប្រិមត្តទូរទស្សនិកជនមកទស្សនាការប្រកួតទឹកទី1មង្គលក្រហមកីឡាករកម្ពុជាវង្សវិឆ័យប្រភេទឧបុនមង្គលខៀវធ្រាក់ឆ្វេងម្នាក់មួយជើងអ្នកឆ្វេងទៅលើផេតឧបុនផេតឧបុនរិចឆ្វេងម្ដាយទៅលើវង្សវិឆ័យវង្សវិឆ័យណែម៉ាត់ស្ដាំម្ដាយទៅលើផេតឧបុនអ្នកស្ដាំបាទតែវាយគ្នាតែកន្លែងបាំងបាំងឲ្យឯងប្រវត្តិនិយាយចង់ងាប់ធាក់ឆ្វេងមួយជើងទៅលើផេតឧបុនផេតឧបុនរិចឆ្វេងវង្សវិឆ័យខាវឆ្វេងចាប់បោះចង្គង់ឆ្វេងមួយចង្គង់ចាក់ចូលកណ្ដៀតក្អមអោបជាប់អូហូយអញ្ញាកដាលោកម៉ាក់សមឿនបាទធ្វើការបំបែកឲ្យមកបន្តការប្រកួតនៅកណ្ដាលសង្វៀនហើយឆ្វេងម្ដាយទៅលើផេតឧបុនហើយឆ្វេងទៀតទៅអាស្ដាំថែមចង្គង់ស្ដាំមួយទៀតទៅលើផេតឧបុនកាច់ជាប់ហើយឱកាសចង្គង់វង្សវិឆ័យចង្គង់ផេតឧបុនចង្គង់វង្សវិឆ័យអញ្ញាកដាលបំបែកឆ្វេងវង្សវិឆ័យខៅឆ្វេងបោះចង្គង់ទឹកស្រាំបាទមកមកឈុតមកសនំនេះឆ្វេងស្រាំស្ដាំបានម្លាយសងចង្គង់ផេរុបុនចង្គង់វង្សវិឆ័យចង្គង់ផេរុបុនចង្គង់វង្សវិឆ័យអូហូយចាក់ចូលមួយចង្គង់នេះចង់ចេញបាយកក់ហើយមួយចង្គង់ទៀតអូផេរុបុនចេញមួយចង្គង់មកវិញទៅលើវង្សវិឆ័យហើយឆ្វេងមួយជើងទៅលើផេរុបុនផេរុបុនខាវឆ្វេងប៉ັດស្ដាំទៅលើវង្សវិឆ័យអូបាទឆ្ងល់រឿងសង្វៀននឹងរអិលយកតែមែនតែនខ្ញុំអត់យល់បាទគួរណាស់តែក្រុមការងារឆែកមើលឲ្យមែនតែនប៉ັດឆ្វេងវង្សវិឆ័យប៉ັດឆ្វេងសងវិញឆ្វេងស្ដាំពីដៃវង្សវិឆ័យចាក់ថែមមួយចង្គង់កណ្ដាប់ដៃស្ដាំមួយដៃទៀតចង្គង់ផេរុបុនចេញទៅវិញបានមួយចង្គង់បាត់កែងចិត្តឲ្យមើលវង្សវិឆ័យចង្គង់វង្សវិឆ័យចង្គង់ផេរុបុនលើកជើងខ្ទាស់ជាប់អញ្ញាកដាលបបែកតត់ស្ដាំមកជើងទៅលើផេតឧបុនផេតឧបុនតត់ស្ដាំសងកណ្ដាប់ដៃវង្សវិឆ័យផេតឧបុនតត់ស្ដាំបន្តទៀតម៉ាត់ស្ដាំម្ដាយទៅលើដងខ្លួនវង្សវិឆ័យវង្សវិឆ័យធាក់ឆ្វេងផេតឧបុនធាក់ស្ដាំអ្នកឆ្វេងវង្សវិឆ័យចូលផ្ដូរក្របតែអោបជាប់ហើយចេញចង្គង់រួចទៅចង្គង់វង្សវិឆ័យចង្គង់ផេតឧបុនចាប់ទឹកទី1ទឹកទី1ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី2ជាបន្តលោកឯកអ្នកប្រយុទ្ធកំពូលធម្មពលអេពីត
ធានមណ្ឌលព្រៃសរម2ជួយឧបត្ថម្ភដល់ផ្លាត់តលៃដំរីមានរិទ្ធ $50ជារៀងរាល់ខែទឹកហើយលោកស្រីសឿងសេរីចៅសង្កាត់ដង្កោក៏បានជួយឧបត្ថម្ភដល់ក្លឹបតលៃដំរីមានរិទ្ធ$100ជារៀងរាល់ខែលោកវើកសមឿនក្រុមប្រឹក្សាខណ្ឌក៏ជួយឧបត្ថម្ភដល់កីឡាករផលសុផុន $100បានសន្លប់ទឹកណាក៏បានដែរអញ្ចឹងផលសុផុនទទួលបាន $100ពីលោកវើកសមឿនព្រោះមិញដៃគូគាត់សន្លប់ទឹក5បាទអរគុណឥឡូវមកទស្សនាការប្រកួតជាបន្តយ៉ាស្រាំមួយជើងទៅលើផេតឧបុនហើយផេតឧបុនញាក់បានត្រឹមតែមញាក់ទេគាត់ស្ដាំមួយជើងទៅលើវងវិឆ័យផេតឧបុនគាត់ក្រោមទៅលើវងវិឆ័យធាក់ស្រាំថែមទឹកក្រោមទៅលើវងវិឆ័យវងវិឆ័យទឹកក្រោមសងវិញផេតឧបុននេះបដូរក្តាប់ដៃទៅមកផេតឧបុនទឹកស្ដាំមួយជើងកែងផេតឧបុនចង្គង់វងវិឆ័យចង្គង់ផេតឧបុនកាច់ញ៉ែកដាលបំបែកយ៉ាឆ្វេងផេតឧបុនទាត់ស្ដាំខែម5វងវិឆ័យទាត់ក្រោមទាត់ក្រោមចង្គង់ផេតឧបុនចង្គង់វងវិឆ័យចង្គង់វងវិឆ័យចង្គង់ផេតឧបុនចង្គង់វងវិឆ័យញ៉ែកដាលបំបែកយ៉ាទាត់ក្រោមទៅលើផេតឧបុនបាទបាទសូមអរគុណមកកែងមកកែងសងទៅវិញយ៉ាទុលវងវិឆ័យទាត់ក្រោមទៅលើផេតឧបុនផេតឧបុនទាត់ស្ដាំមួយជើងសងមកវិញវងវិឆ័យទាត់ក្រោមទៅលើផេតឧបុនភាក់ឆ្វេងខាវឆ្វេងមាត់ស្ដាំទៅលើដងខ្លួនផេតឧបុនទាត់ក្រោមផេតឧបុនទាត់ស្ដាំសងហេឆ្វេងស្ដាំឆ្វេងស្ដាំអូទាត់ស្ដាំមកជើងសងមកវិញពីផេតឧបុនទុលទុលទុលរៀងខ្លួនស្ដាំរៃចូលកណ្ដាលភេត្រាកែងមុខកប៉ាល់ផេតឧបុនមកវិញចង្គង់ផេតឧបុនចង្គង់ទៅមកអញ្ញាកណ្ដាលបំបែកហោះបោះចង្គង់មួយចង្គង់ផេតឧបុនមិនមិនទេតាមកែងទៅលើវងវិឆ័យទាត់ខ្លីវងវិឆ័យអោក្រៀបជាប់ហើយចាក់ចង្គង់មួយចង្គង់ទៅលើផេតឧបុនសងមកកែវជាប់អញ្ញាកណ្ដាលបំបែកហើយឆ្វេងមួយជើងទៅលើផេតឧបុនទី2ទឹកទី2ត្រូវបានបញ្ចប់ជើងឯកអ្នកប្រយុទ្ធកំពូលធម្មពលអេពីនទឹកទី3 Round 3ប្រិមត្តទូរទស្សនិកជនមកទស្សនាគូដណ្ដើមខ្សែក្រវ៉ាត់អន្តរជាតិទឹកទី3បង្គោលក្រហមកីឡាករវងវិឆ័យបង្គោលខៀវកីឡាករផេតឧបុនបាទថ្ងៃនេះអ្នកខ្លាំងកែងខ្លាំងចង្គង់បែកហើយបាទវងវិឆ័យហៅឆ្វេងម្ដៃពីផេតឧបុនហើយឆ្វេងប៉ាត់ឆ្វេងទៅលើវងវិឆ័យវងវិឆ័យធាក់ឆ្វេងផេតឧបុនគាត់ខុសវងវិឆ័យខាវឆ្វេងកែងផេតឧបុនចង្គង់វងវិឆ័យចង្គង់វងវិឆ័យផេតឧបុនលើកជើងខ្ទាស់អញ្ញាកដាលម៉ាក់សមឿនមកបែកហើយក៏ឆ្លៀតពិនិត្យមើលស្នាមរបួសធាក់ស្រាំមកជើងទៅលើផេតឧបុនធាក់ឆ្វេងខាវស្រាំរៃចង្គង់ផេតឧបុនមួយចង្គង់មកវិញកាច់ក្រៀបចង្គង់ផេតឧបុនចង្គង់ផេតឧបុនអញ្ញា
ែក្រាលបបែកហើយស្រាំមកជើងទៅភេទឧបុនចំក្តាលភេទត្រាហើយស្រាំម្ដាយអោបជាប់ហើយជុំគង់ភេទឧបុនអាញាក្តាលបបែកកូនសោអញ្ញាកដាលធ្វើការជូតឈាមនៅលើបាទចិញ្ចើមខាងស្ដាំវងវិឆ័យបាទមិនដឹងថាចិញ្ចើមឬក្រោមភ្នែកទេមើលសិនបាទជូតនេះបាទអូបាទចាប់អត់ឃើញស្នាមគាត់ចេះតិចបាទឥឡូវអនុញ្ញាតបន្តការប្រកួតមិនទាន់អីដល់ហើយទេរាក់ឆ្វេងហៅមាត់ស្ដាំកែងវងវិឆ័យជុំគង់វងវិឆ័យជុំគង់ផេរមុនជុំគង់ផេរមុនអញ្ញាកដាលបបែកហាក់ស្ដាំមួយជើងកដាលមុខគាត់ឆ្វេងថែមួយជើងទៀតស្ដាំឆ្វេងជុំគង់ផេរមុនចាញ់មួយជង្គង់វិញជុំគង់ផេរមុនជុំគង់អ៊ុបុនជុំគង់អ៊ុបុនជុំគង់ផេរមុនអញ្ញាកដាលបបែកចុងគង់វងវិឆ័យចុងគង់ផេរមុនអញ្ញាកដាលបបែកគាត់ក្រោមកែងផេរមុនកែងវងវិឆ័យចុងគង់ផេរមុនអញ្ញាកដាលបបែកចាប់ទឹកទី3ជើងឯងអ្នកប្រយុទ្ធកំពូលធម្មពលអេមទីទី4 round 4អត់ក្រោមទៅលើភេទឧបុនគាត់ក្រោមទៅលើភេទឧបុនភេទឧបុនគាត់ឆ្វេងវងឆៃគាត់ស្ដាំមកភេទឧបុនគាត់ស្ដាំនេះចូលបដូរក្តាប់ដៃគាត់ឆ្វេងគាត់ស្ដាំទៅលើវងវិឆៃធាក់ស្ដាំមកជើងទៀតទៅលើវងវិឆៃធាក់ឆ្វេងម៉ាត់ស្ដាំគាត់ស្ដាំវងវិឆ័យចូលចាប់បាអញ្ញាកដាលធ្វើការបំបែកហើយវងវិឆ័យដូចជាស្រុតកម្លាំងបន្តិចទៅហើយនេះស្ដាំមកជើងកដាលមុខគាត់ស្ដាំមកជើងសងខាវឆ្វេងម្ល៉េះអឺបាចូលមួយដៃឆ្វេងកណ្ដាប់ដៃវងវិឆ័យមិញធ្វើឲ្យផេតរមុនដួលក្រាំងទើទៅលើខ្សែរិញតតស្ដាំមកជើងសងមួយទៀតឲ្យខ្លាំងខ្លាំងអូចាប់ចុងគង់ចុងគង់សងកែងវងវិឆ័យចុងគង់ផេរុបុនអញ្ញាកដាលបបែកហេស្រាំឆ្វេងជើងតស្រាំតស្រាំសងចុងគង់សងអញ្ញាកដាលលោកម៉ាក់សមឿនបបែកហើយមកបន្តការប្រគល់នឹងកដាលសវៀនដាំម្ដាយចុងគង់មួយចុងគង់ទៀតទៅលើផេរុបុនចុងគង់វងវិឆ័យចុងគង់វងវិឆ័យអូនេះแน่អូហូញុកមួយចុងគង់ឆ្វេងពេញល្អណាស់5 6 7 Wow អូហូកីឡាករវងវិឆ័យអ្នកកីឡាករបង្គំខៀវដោយកីឡាករបង្គំខៀវសម្រាប់ទឹកដំទឹកទី4
បាទសូមអញ្ជើញទាំងកីឡាករកម្ពុជានិងកីឡាករនៃព្រះរាជាណាចក្រថៃបាទទាំង4រូបបាទយើងកីឡាករបង្គោលខៀវអំបាញ់មិញគាត់កំពុងតែធ្ងន់បន្តិចមិនទាន់ធូរនៅឡើយទេមួយចង្គង់នេះបាទគឺថាចេញបាយកកតែម្ដងបាទបាទធៀបឈុតយើងមើលអំបាញ់មិញនេះអារម្មណ៍គ្រប់គ្នាហាក់បីដូចជាកំពុងតែអស់សង្ឃឹមស្រងេះស្រងោចខ្លាំងសម្បើមណាស់បាទបាទព្រោះមើលទៅលើភក្ត្រាវង្សវិឆ័យគឺគាត់ទទួលបានកាដូបាទដល់ពេញចិត្តនៅចុងឆ្នាំ2019នេះបាទប្រហែលជាប្រមាណថ្នេមើលទៅបាទมันក្រោមអូអាលើ3អាក្រោម2អាលើ5អាក្រោម3 8ថ្នេបាទនេះឆ្នាំថ្មីចិត្តដាច់ឆ្នាំហើយបាទប៉ុន្តែមិនអីទេខ្លាយជាម្ចាស់ជើងឯខ្សែក្រវ៉ាត់បាទឡើង2ស្ថាប័ននៃទៀតហើយបាទលុយក្តាំងនេះហើយបាទអរគុណឥឡូវនេះសូមអញ្ជើញកីឡាករកម្ពុជាមួយរូបទៀតបាទបងមកក្រហមស្លៀងជន់ក្រហមសំលឹងមកបងញញឹមដែលដងហាំដល់ស្គាល់គ្នាស្បៃជើងក្រហមបលក៏ក្រហមបាទណាកាលាក៏កម្ពុជាយើងមួយរូបទៀតបាទសូមជួយជូនព័ត៌មានទៅគាត់ផងពណ៌ក្រហមអំណាចពណ៌ក្រមៃបាទនេះសុភីអរគុណជាបន្តខ្ញុំបាទក៏សូមគោរពអញ្ជើញគណៈអធិបតីទាំងអស់ឡើងមកលើវេទិកាដើម្បីត្រៀមក្នុងការប្រគល់រង្វាន់នៅទឹកប្រាក់ក៏ដូចជាបំពាក់នៅខ្សែក្រវ៉ាត់និងជូនពានទៅដល់ម្ចាស់ជើងឯករួមជាមួយនឹងការអបអរសាទរទៅដល់កីឡាករទាំង4រូបដែលឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញជាង10សប្តាហ៍រហូតមកដល់ដំណាក់កាលចុងក្រោយយើងស្វែងរកម្ចាស់ខ្សែក្រវ៉ាត់ឃើញហើយគឺកីឡាករកម្ពុជាបាទវង្សវិឆ័យបាទគោរពអញ្ជើញគណៈអធិបតីបាទសូមគោរពអញ្ជើញស្លៀកជុំក្រហមសំលឹងមកបងញញឹមពីដងហាំដល់ស្គាល់គ្នាស្បៃជើងក្រហមបលក៏ក្រហមដូចមានបំណងដូចមានបំណងចូលចិត្តនឹងគ្នាកលៃឃើញអូនពណ៌ក្រហមមកចង់សុំស្គាល់អូនរលងដោយផ្កាពេញកំពុំបងក៏មិនបានចង់ខ្លាយគ្រូជាខ្មុំតែមិនហ៊ានទិញបងគ្រាន់តែសុំទុំទុំលើស្មាហើយក៏មើលជីវ៉ាសំឡឹងមើលបងបងខ្សែនេត្រាគុំកាយវិការមកជាអារម្មណ៍ស្នេហាមិនសិនជាបាទឆ្នៃជាដំបងនេះខ្ញុំបាទក៏សូមគោរពអញ្ជើញអាដាមវ៉ែនថាទីប្រឹក្សាសហព័ន្ធកីឡាប្រដាល់គុនខ្មែរផ្ដល់នៅទឹកប្រាក់1000ដុល្លារជូនដល់ជ័យលភីលេខ4បាទបាទទឹកប្រាក់1000ដុល្លារបាទជូនដល់កីឡាករនីសុភីបាទជាបន្តទៀតសូមគោរពអញ្ជើញលោកសាស្ត្រាចារ្យវិទ្យាជាមរិទ្ធឆឹងយ៉ាវយេនប្រធានសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាផ្ដល់ទឹកប្រាក់1500ដុល្លារដល់ជ័យលេខ2លេខ3ជាបន្តខ្ញុំបាទក៏សូមគោរពអញ្ជើញលោកសុកសវណ្ណតំណាងក្រុមហ៊ុនភេសជ្ជៈឆេមពៀនប្រគល់ទឹកប្រាក់3000ដុល្លារដល់កីឡាករជ័យលេខ2លេខ2បន្តទៅទៀតសូមគោរពអញ្ជើញលោកសុកសវណ្ណដដែលបាទតំណាងក្រុមហ៊ុនភេសជ្ជៈឆេមពៀន
ប្រគល់នៅរង្វាន់ទឹកប្រាក់5000ដុល្លារដល់ជ័យលាភីម្ចាស់ខ្សែក្រវ៉ាត់សូមអបអរសាទរបន្តទៅទៀតសូមគោរពអញ្ជើញលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតឆឹងយ៉ាវយេនប្រធានសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាជូនរង្វាន់ជ័យលាភីដល់ម្ចាស់ខ្សែក្រវ៉ាត់បាទជាពានបាទសូមគោរពអញ្ជើញបាទចុងក្រោយសូមគោរពអញ្ជើញវត្តមានដល់កំពង់ពោះអេដាមអារ៉ាំស្នៃតែមើលប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែររួមនឹងលោកសុកសវណ្ណតំណាងក្រុមហ៊ុនភេសជ្ជៈឆេមពីនរួមគ្នាបំពាក់ខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករដែលជាម្ចាស់ជើងឯកនៅក្នុងរដូវកាលថ្មីសូមអបអរសាទរលោកឯកប្រជុំកំពូលធម្មពលអេមធី